ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលលោករដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពជំរុញឲ្យចៅក្រមប្រធានសាលាដំបងខេត្តខិតខំដោះស្រាយសំណុំរឿងជូនប្រជាពលរដ្ឋបាទបាទអញ្ចឹងលោកអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពបានលើកឡើងថានៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសប្រព័ន្ធយុទ្ធភ័ពគឺកំពុងកកស្ទះសំណុំរឿងនិងជាបញ្ហាចោទទាំងសំណុំរឿងរដ្ឋបវេនីនិងសំណុំរឿងប្រមទ័នហើយសំណុំរឿងខ្លះក៏បានអូសបន្លាយដល់ជាង10ឆ្នាំក៏មានដែរមិនទាន់ដោះស្រាយចប់ដល់ឡើយជាពិសេសសំណុំរឿងប្រមទ័នដូចជាចៅក្រមប្រធានសាលាដំបងខេត្តនិងអ្នកពាក់ព័ន្ធមិនគួរទុកសំណុំរឿងចាស់ៗនោះទេត្រូវខិតខំដោះស្រាយជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរការលើកឡើងបែបនេះគឺធ្វើឡើងនៅក្នុងឱកាសដែលអាដាមរដ្ឋមន្ត្រីអញ្ជើញជាអធិបតីភាពក្នុងពិធីប្រកាសផ្ទេរចូលកាន់តំណែងប្រធានសាលាដំបងខេត្តកំពង់ចាមកាលពីរសៀលថ្ងៃទី26ខែមីនាឆ្នាំ2019នៅសាលាខេត្តកំពង់ចាមបាទនេះគឺជាការក្រើនរំលឹករបស់លោករដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពផ្ដាំទៅដល់ប្រធានសាលាដំបងខេត្តទាំងអស់រាជធានីមេត្តាខិតខំជំរុញដោះស្រាយសំណុំរឿងកុំឲ្យកកស្ទះបាទអាដាមបានលើកហើយសំណុំរឿងខ្លះ10ឆ្នាំដោះស្រាយអត់ទាន់ចប់ផងបាទយឺតមែនទែនហើយសំណុំរឿងនៅតាមសាលាដំបងនីមួយៗមើលតាមខ្ញុំធ្លាប់ដឹងគឺមានការកកស្ទះច្រើនណាស់ដោយសារអីខ្ញុំហ៊ាននិយាយថាសំណុំរឿងខ្លះអត់លុយទុកចោលបាទរឿងដែលមានលុយបានលើកយកមកជំរុំជំរះនេះមិននិយាយស៊ីទូទៅទេនិយាយដោយបុគ្គលខ្លះដែលអាចធ្វើចឹងកោសរុះរោគលុយអត់បានទុកសំណុំរឿងនឹងចោលបាទបើសំណុំរឿងណាមានតិចតួចអាចដើរទៅមុខបានចឹងហើយបានអាដាមតំណងជាអាដាមដឹងច្បាស់ណាស់កូនចៅអាដាមស្នាក់ក្រោមធ្វើយ៉ាងម៉េចអាដាមដឹងចឹងហើយបានលោកលើកឡើងនៅការពីប្រកាសជួបកាន់តំណែងប្រធានសាលាដំបងខេត្តកំពង់ចាមលោកបានសុំឲ្យចៅក្រមទាំងអស់ត្រូវធ្វើយ៉ាងណាឲ្យខិតខំដោះស្រាយសំណុំរឿងជូនប្រជាពលរដ្ឋកុំឲ្យប្រជាពលរដ្ឋអាក់អន់សពន្ធចិត្តចឹងតំណងលោកបានដឹងបានលោកហ៊ាននិយាយរឿងហ្នឹងហើយខ្ញុំក៏បានដឹងខ្លះៗដែរកន្លងមកខ្ញុំក៏ធ្លាប់នៅប្រចាំការចឹងដែលក៏ខ្ញុំដឹងថាមានការកក់ស្ទះដោយសារសំណុំរឿងខ្លះវាអត់មានជើងបាទហើយសំណុំរឿងខ្លះមានជើងទៅដើរទៅមុខលឿនសំណុំរឿងខ្លះអត់មានជើងនៅមុខនៅហ្នឹង10ឆ្នាំដល់ចេញទេបាទអញ្ចឹងអរគុណដែលអាដាមរដ្ឋមន្ត្រីបានដាស់តឿនទៅដល់ប្រធានសាលាដំបងទាំងអស់ឲ្យខិតខំជំរុញការដោះស្រាយជូនប្រជាពលរដ្ឋនេះគឺយើងនិយាយក្នុងក្របខ័ណ្ឌប្រព័ន្ធយុត្តិធម៌នៅកម្ពុជាបាទ